្ញុំព្រះករណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ11កើតខែផល្គុនឆ្នាំរកានុបស្សៈពុទ្ធសករាជ2561ត្រូវនឹងថ្ងៃអាទិត្យទី25ខែកុម្ភៈគ្រិស្តសករាជ2018ខ្ញុំប្រកាសថាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏បាននាំមកនៅព្រះធម៌ដែលបានសិក្សាចេះចាំខ្លះខ្លះតាមបទព្រះគម្ពីរឃើញថាព្រះធម៌ដែលពោលមកនេះគឺមិនពោលក្នុងពេកនេះឬពោលក្នុងថ្ងៃនេះព្រះធម៌ដែលបានសិក្សាឃើញថាមានបត់ល្អរកអ្វីប្រៀបឲ្យស្មើពុំបានតែការលើកមកថាធោល្អរកអ្វីប្រៀបផ្ទឹមពុំបាននេះគឺមិនមែនសំដៅឲ្យសត្វលោកឬក៏មនុស្សក្នុងលោកយល់ដឹងយល់ឲ្យបានដូចគ្នាក៏ទេដែរបើដូច្នោះខ្ញុំនាំមកព្រះធម៌ដែលថាលំបាកនេះដែលថាល្អនេះហើយមិនសម្រាប់អ្នកទាំងអស់នេះយកមកធ្វើការសាកល្បងហើយពោលខ្លាចក្រែងមានអ្នកណាម្នាក់ស្ដាប់ហើយក៏ស្រឡាញ់ហើយក៏មានឧបនិស្ស័យប្រឹងប្រែងគោរពបដិបត្តិទី1ខ្ញុំលើកយកអំពីបព្វជិយចឹងណាតែណាបព្វជិយបព្វជិយនេះមាន6យ៉ាងតែអ្នកកាន់ព្រះពុទ្ធសាសនាដែលមិនយល់ដែលមិនដឹងក៏ចេះតែគោរពក៏ចេះតែប្រតិបត្តិបដិបត្តិមិនត្រូវតាមកន្លងដែលព្រះសម្មាសម្ពុទ្ធលោកបានត្រាស់សម្ដែងនោះក៏ទេដែរអាភ័ពអ្នកកាន់ព្រះពុទ្ធសាសនាអាភ័ពអ្នកបួសមួយចំនួនក្នុងព្រះពុទ្ធសាសនាខ្ញុំប្រកាសថាខ្ញុំគឺមិនបានពោលមិនបានសម្ដែងចំពោះព្រះករណាជាម្ចាស់ដែលខ្ញុំតែងតែប្រណម្យអញ្ជលីពលទាំងអស់អង្គនោះក៏ទេដែរដូច្នេះបព្វជិយខ្ញុំបាននាំមកនៅព្រះធម៌នេះព្រះធម៌នេះគឺមិនសំដៅទៅលើស្ដេចសង្ឃទៅលើកូនសង្ឃទៅលើព្រះសាមណេរទៅលើព្រះភិក្ខុដូច្នេះបព្វជិយ6យ៉ាងតើយ៉ាងណាទី1នៅតណះឧបកង្កលិកាឧបកង្កលិកានេះគឺបួសលែងហេតុអ្វីបានតែហៅថាបួសលែងពីព្រោះបុះលែងនេះបុះឲ្យតែរួចខ្លួនហើយឲ្យតែមានឈ្មោះថាជាអ្នកបុះប៉ុណ្ណោះលើកឧទាហរណ៍សិនសំទោទានលើកឧទាហរណ៍ឲ្យចាំមិនឲ្យជ្រាកមិនឲ្យច្រៀងមិនឲ្យក្បែរហើយក៏មិនឲ្យចម្រៀលលោកទេវងគឺជាសំបុះលែងសុតសួរមកចោះខ្ញុំនឹងសួរខ្លួនឯងនឹងឆ្លើយខ្លួនឯងតាមបទព្រះគម្ពីរព្រះសម្មាសម្ពុទ្ធ
កន្លែងខ្លះព្រះអង្គបែងភាកសំណួរខ្លួនព្រះអង្គផងចម្លើយក៏ខ្លួនព្រះអង្គផងឥឡូវនេះខ្ញុំជឿជាក់ថាពុំមានអ្នកណាដាក់សំណួរទេបើចឹងបុះលេងយ៉ាងណាពាក្យថាបុះលេងនេះទេណាពោលគឺសង្គមខ្មែរសពថ្ងៃកំពុងតែកើតកលយុគទាំងរះប្រជាទាំងសង្គមសង្ឃទាំងសង្គមស្ដេចទាំងសង្គមអ្នកដឹកនាំដែលកំពុងតែប្រព្រឹត្តខុសក៏ស្ដេចនេះសង្ឃនេះក៏មិនមានដាក់នៅបញ្ញត្តិអាជ្ញាណាឲ្យត្រូវឲ្យត្រង់តាមពុទ្ធបញ្ញត្តិដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងព្រោះតែមិនធ្វើនេះហើយដែលហៅថាបួសលេងច្បាច់តែណាស់ច្បាច់ព្រោះរឿងនៅច្រើនក្នុងការសម្ដែងទី1ទី2ឧបទុសេកាឧបទុសេកានេះប្រែថាបួសប្រទុសនឹងសាសនាលោកតេវងប្រគុណលោកតេវងដែលលោកបួសហៅថាឧបទុសេកាគឺបួសប្រទុសនឹងសាសនាចុះអ្វីទៅណោដែលហៅថាបួសប្រទុសនឹងសាសនាឆ្លើយខ្លួនឯងទៀតថាត្រង់ដែលហៅថាបួសប្រទុសនឹងសាសនាតេវងទៅសំពះឧបាសកឧបាសិកាតេវងទៅស្រុកយួនទៅសំពះខ្មោចហោជាមិញលោកតេវងទៅសំពះស្រីក្រមុំយួនរឿងច្រើនដែលខ្ញុំដឹងដែលខ្ញុំបានសិក្សាតាមសៀវភៅប៉ុន្តែខ្ញុំនិយាយតែការពិតដែលខ្ញុំបានឃើញនេះហើយហៅថាបួសប្រទុសនឹងសាសនាដូច្នេះបើកាលណាបួសយ៉ាងហ្នឹងប្រភេទលោកអ្នកបួសប្រភេទអ្នកប្រតិបត្តិឧបាសកឧបាសិកាដែលទៅអោនលំទោនហើយសំពះដោយមិនដឹងក៏ឈ្មោះថាជាអ្នកប្រទុសនឹងសាសនាដែរជ្រាកចូលបន្តិចទៀតថាកាលបើសង្គមកើតកលយុគហើយលោកនឹងមិនបានបំពេញការតបកិច្ចឃើញតង្វើនឹងវិបត្តិកើតឡើងហើយលោកនឹងក៏ឈ្មោះថាជាអ្នកបួសប្រទុសនឹងសាសនាពីព្រោះអ្វីពីព្រោះថាព្រះសង្ឃដែលជាបុត្រក៏ថាបានណាទេណាអ្នកបួសក្នុងបលប់ព្រះពុទ្ធសាសនាកាលបើមិនសំដែងកាលបើមិនទប់ស្កាត់កាលបើមិនពោលក៏ឈ្មោះថាបួសប្រទុសនឹងសាសនានេះគឺបុត្រទី2ចឹងណាទេណាពីរោះហើយពីរោះរំដំណាស់ដែលខ្ញុំពោលថាពីរោះគឺពីរោះយ៉ាងហ្នឹងដូច្នេះបងប្អូនជនរួមជាតិខ្មែរទាំងឡាយបទទី3ថាតើយ៉ាងណាឧបមយហេកាឧបមយហេកាបានន័យថាបួសល្ងងខ្លៅពាក្យថាល្ងងខ្លៅនេះសួរទៀតហើយហើយក៏ឆ្លើយទៀតលោកតេវងនេះគឺចំជាស្ដេចសង្ឃបួសល្ងងខ្លៅសុទ្ធសួរថាហេតុអីទៀតព្រោះថាបួសមិនសិក្សាក៏ឈ្មោះថាបួសល្ងងខ្លៅបួសមិនមានសិក្ខាវិន័យក៏ឈ្មោះថាបួសល្ងងខ្លៅបួសទៅសំពះឧបាសកឧបាសិកាក៏ឈ្មោះថាបួសល្ងងខ្លៅបួសមិនទប់ស្កាត់នៅរាល់ទង្វើនិងវិបត្តិក៏ឈ្មោះថាបួសល្ងងខ្លៅដូច្នេះតួនាទីរបស់សង្ឃដែលត្រូវធ្វើក៏មិនធ្វើនេះហើយដែលហៅថាបួសល្ងងខ្លៅចឹងណាទេណាចុះដែលថាតួនាទី6យ៉ាងដែលមិនធ្វើនោះគឺអ្វីខ្លះខ្ញុំធ្លាប់បានសម្ដែងណាស់តែណាធ្លាប់បានពោលច្រើនសារហើយក៏ជាញឹកញាប់ណាស់មកហើយដូច្នេះបងប្អូនជនរួមជាតិខ្មែរទាំងឡាយព្រះធម៌ដែលមានបាត់ពីរោះយើងមិនអាចពណ៌នាបានហើយក៏មិនអាចគណនាបានអំពីព្រះធម៌ដែលហៅថាធម៌ពីរោះនោះក៏ទេដែរនេះគឺជ
ាធោណាជាណាដូច្នេះទី6ដែលខ្ញុំលើកមកហើយលោកពោលថា how spiritual teachers should treat their lay followers បានន័យថាប្រសងទូនាទី by restraining them from doing wrong ដូច្នេះស្ដេចទេវងមិនបានដឹកនាំអប់រំនៅទង្វើដែលស្ដេចធ្វើខុសនៅទង្វើអ្នកដឹកនាំធ្វើខុសនៅទង្វើមន្ត្រីរាជការធ្វើខុសនៅទង្វើអ្នកដែលធ្វើខុសនេះហើយមិនអប់រំនេះហើយឈ្មោះថាអ្នកបួសល្ងង់ខ្លៅទី2 by encouraging them to do what is right ដូច្នេះបានន័យថាបានសេចក្តីថាពលសរសើរអអបអសាទរនៅអ្វីដែលគេធ្វើត្រូវដូច្នេះទេវងមិនខ្វះទេអ្នកដែលស្នេហាជាតិទៀមទាទឹកដីប្រឆាំងជាមួយយួនលោកទេវងក៏មិនបានសរសើរដល់អ្នកធ្វើត្រូវដូច្នេះបុស្សនេះក៏ឈ្មោះថាបុស្សល្ងង់អញ្ចឹងណាទេណា by showing them compassion អញ្ចឹងណាទេណាបានសេចក្តីថាការបង្ហាញការប្រាប់ពួកគេធ្វើយ៉ាងណាឲ្យមានករណីទេវងអ្នកបុស្សនេះគឺមិនបានប្រាប់ហ៊ុនសែនដែលធ្វើទង្វើអាក្រក់ខូខូជួជាតិដែលជាទង្វើអមនុស្សធម៌លោកតែវងនេះគឺមិនបានហាមឃាត់នេះក៏ឈ្មោះថាបុស្សល្ងង់4 by teaching them what they do not know បើន័យថាប្រាប់នៅអ្វីដែលពួកគេមិនបានណាតែណាមិនបានដឹងដូចថាយួនចូលស្រុកហើយដូចជាស្ដេចធ្វើខុសដូចជាអ្នកដឹកនាំធ្វើខុសដូចជាមន្ត្រីរាជការធ្វើខុសទេវងនេះមិនបានប្រាប់នេះឈ្មោះថាជាអ្នកបុស្សពលគឺល្ងងខ្លៅហើយអញ្ចឹងណាទេណាទី5 by clarifying what has been taught បានន័យថាធ្វើឲ្យច្បាស់ឲ្យពិតនៅអ្វីដែលលោកធ្លាប់បានធ្វើចុះនៅពេលដែលប្រជាជនបានធ្វើចុះប្រសិនបើលោកមិនចេះយ៉ាងហ្នឹងសួរថាតើបានអ្វីធ្វើឲ្យច្បាស់ធ្វើឲ្យប្រសើរគឺមិនអាចធ្វើបានទេពីព្រោះថាល្ងងបទី6 by showing them the way and guiding them in spiritual practice បានសេចក្តីថាណាទេណាបានសេចក្តីថាប្រាប់ពួកគេហើយនឹងនាំពួកគេឲ្យដឹងឲ្យយល់អំពីការវឹកហាត់ចិត្តឲ្យបានល្អឲ្យដឹងខុសឲ្យដឹងត្រូវក្នុងសង្គមនេះហើយដែលហៅថាបួសល្ងងពីព្រោះមិនបានប្រាប់អបជីវកាបានន័យថាទី4បួសក្រន្តែចិញ្ចឹមជីវិតត្រឹមត្រូវហើយលោកទេវងមិនបានបំពេញការតបកិច្ចអ្វីទាំងអស់គឺបួសក្រន្តែចិញ្ចឹមជីវិតទោះបីសង្គមព្រះពុទ្ធសាសនាកើតវិបត្តិកើតកលយុគសង្គមខ្មែរកើតវិបត្តិកើតកលយុគក៏លោកទេវងនឹងមិននិយាយដែរអបចិន្នកាបួសសន្សំទ្រព្យណាស់ទេណាទី5បានន័យថាដោយលោកទេវងតើត្រូវបានប្រាក់ក្នុងមួយឆ្នាំបានចំនួនប៉ុន្មាននេះហើយដែលហៅថាបុស្សសន្សំទ្រព្យតុកដូច្នេះទី5ដែលខ្ញុំបានលើកមកគឺប្រគន់ម្ចាស់ទេវងនេះគឺនៅក្នុងធម៌ដែលហៅថាបព្វជិយទាំង6ចុះទី6នោះយ៉ាងណាឧបនិស្សរណាបុស្សដើម្បីរើខ្លួនឲ្យចេញចាកប្រគន់ម្ចាស់ទេវងមិនបានបំពេញការតបកិច្ចនេះទេដូច្នេះធ្វើយ៉ាងដូចម្តេចទៅណោដែលហៅថាបុស្ស
ឲ្យចេញចាស់បានបើអ្នកធ្វើទាំងធ្វើអាក្រក់មិនបានថែមទាំងជួយសូម្បីតែមួយចម្រៀកដូច្នេះមិនឲ្យឈ្មោះថាជាអ្នកបួសចេញចាស់អំពីភពងងឹតដែលលោកទេវងរឹងសង្គមខ្មែរកំពុងតែមាននេះទេការអត្ថាធិប្បាយស្រាយអំពីបព្វជិយដោយយល់ទៅតាមការពេលវេលាខ្ញុំច្បិចត្រឹមតែប៉ុណ្ណេះហើយក៏ចាប់យករឿងដតីមួយទៀតស្ដីអំពីអ្នកវិភាគខ្ញុំក៏ចេះតែរលឹកឃើញវិភាគម្ដងថាអូណខ្មែរឬក៏មិនខ្មែរខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំថាខ្មែរទៅចោះអោខ្មែរអាយខ្មែរសូមបីតែនិយាយភាសាខ្មែរមិនច្បាស់ហើយទៅវិភាគដឹកនាំឲ្យអ្នកដតីធ្វើតាមខ្លួនពុទ្ធោវិភាគនេះណហើយចោះខ្ញុំលើកបាត់ព្រះធម៌មួយកន្លែងនិយាយថាពីរងាប់ដោយការមិនចង់ពីពាក្យថាពីរងាប់ដោយការមិនចង់ពីខ្ញុំលើកឧទាហរណ៍ខ្ញុំជាបកលកហើយខ្ញុំប្រឹងប្រែងរករឿងដល់បកលខទោះបីខុសក៏មិនដឹងទោះបីត្រូវដល់បកលខស្ត្រីខក៏មិនដឹងតែខ្ញុំក៏ចេះតែក្តៅក្រហាយដល់បកលខដល់បរោះខដល់ស្ត្រីខដោយសារខ្ញុំជាបកលកល្ងងនេះហើយដែលហៅថាពីរំងាប់ដោយការមិនចង់ពីពីរំងាប់បានដោយការមិនចង់ពីណាតែណាស្ដាប់ឲ្យតន់កន្លៀតពីរំងាប់ដោយការមិនចង់ពីចុះប្រសិនបើពីរងាប់យ៉ាងដូចម្តេចបានបើនៅតែការចង់ពីពោលដូចខ្ញុំបានប្រាប់ហើយខ្ញុំជាបកលកហើយទៅចោតបកលខទាំងបំពេញទាំងមិនដឹងដូច្នេះរងាប់បានដែរឬយ៉ាងណាឥឡូវនេះចូលក្រឡេកខ្ញុំបានលើកមកហើយអំពីពាថាបព្វជិយកាលដែលយើងជេរគេក៏ឆ្ងាញ់កាលដែលយើងចោតគេក៏ឆ្ងាញ់កាលដែលយើងបទុសរាយគេក៏ឆ្ងាញ់ប្រកបតដោយនេះទៅណាទុច្ចរិតទាំង10ពាក្យថាទុច្ចរិតនេះគឺជាធម៌អាក្រក់ណាស់សម្រាប់អសប្បរោះពាក្យថាទុច្ចរិតនេះគឺជាធម៌អាក្រក់សម្រាប់បកលពេលឥឡូវនេះសួរថាតើបកលពេលអ្នកណាខ្លះចូលទៅក្នុងបកលពេលពាក្យថាពេលនេះស្ដេចក៏ពេលបានពាក្យថាពេលនេះស្ត្រីអ្នកវិភាគក៏ពេលបានពាក្យថាពេលនេះបកលអ្នកដែលបរោះវិភាគក៏ថាបានឲ្យតែអ្នកធ្វើដំណើរសាសៀចូលទៅដល់កន្លែងដែលមិនពិតហើយពោលខ្ញុំបានប្រាប់ហើយថាខ្ញុំជាបកលកខ្ញុំចតបកលខកាលបើមិនដឹងយ៉ាងហ្នឹងឥឡូវនេះនឹងហើយពីរងាប់ដោយការចង់ពីម្តេចបានថាពីរងាប់ដោយការមិនចង់ពីចុះប្រកាសសិនបើយើងចង់ពីដល់អ្នកដតីចុះឥឡូវនេះយើងនឹងដោះស្រាយយ៉ាងណាឥឡូវនេះលោក7មករាលោកទេវងគឺជាលោកCPP ពលគឺលោកហ៊ុនសែនលោកហ៊ុនសែនគឺ PPP ហ៊ុនសែនក៏លោកទេវងចុះប្រសិនបើយើងទៅណេបណិតយ៉ាងហ្នឹងតើឲ្យគេថាយើងយ៉ាងណាត្រូវហើយទៀតត្រូវហើយនេះគឺខ្ញុំសូមផ្ដាំព្រះធម៌នេះកែទៅវិញទេខ្ញុំអត់បានបន្តស្ដីអ្នកណាម្នាក់ក៏ទេដែរគ្រាន់តែថាពីរងាប់ដោយការមិនចង់ពីនេះគឺកំចោតអ្នកដតីទាំងមិនដឹងទាំងបំពេញបើដូច្នោះការចោតអ្នកដតីធម៌អាក្រក់នេះគឺយ៉ាងណាខ្ញុំចាប់យកចំណុចទី2ហៅថា the four verbal action talk the four verbal action talk I would like you to think how much percent that you do one more time I would like you to think
how much percent that you do. One more time, I would like you to think how much percent that you do. One, lying. What I know about 90%. What you do, what you did to someone, I know about 90%. And about now. នេះហើយដែលហៅថាពីរងាប់ដោយការមិនចង់ពីបើកាលណាចង់ពីហើយក៏វានឹងដល់ថ្ងៃយ៉ាងណាមិញលោកហ៊ុនសែនក៏ដូចគ្នាយ៉ាងណាមិញអ្នកវិភាគក៏ដូចគ្នា2 slandering តើយ៉ាងណាពាក្យញុះញង់ how much percent that you do slandering how much percent that you do slandering how much percent that you do what about now where are youThis revenge, it can be come back to you then. Na. Do chne, ni kư bat ti pi bat ti bay. Half speech. Ban sa krai tha pek che pratik. Half speech, how much percent that you have. Half speech, how much percent that you have. Gossip, I think 100% that you do.Gossip 100% because you all speak, you all talk, you all conversation without truth. That is the four verbal action that you are doing, they are doing now. If you want to solve the problem in Cambodia, you should stop. ពីរងាប់ដោយការមិនចង់ពីកុំចង់ពីអីកំចង់ពីអីបើអ្នកចង់ដោះស្រាយវិបត្តិខ្មែរចូលឲ្យគៀកនិយាយគ្នាសម្រួលគ្នាធម៌ព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងចានរកអ្វីព្រៀបផ្ទឹមបំបានកុំធ្វើអ្វីតាមកំហឹងកុំធ្វើអ្វីតាមចិត្តចិត្តយើងបុថុជននេះតង្វើអាក្រក់ច្រើនរាប់មិនអស់សូមបីតែប្រធមមិនមាត់មិនទៅថែមចិត្តទាំងចេះផងសុថាតើយើងអាចវិភាគនឹងឲ្យត្រូវយ៉ាងដូចម្តេចបានការអត្ថាធិប្បាយស្រាយបំភ្លឺតាមសិក្សាតាមបទព្រះគម្ពីរដោយយល់តាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសថាខ្ញុំសូមក្រាបព្រះមហាសកាថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងបាទ